ជំរាបសួរសួស្តីពុកម៉ែបងប្អូនថ្ងៃនេះមកហូបមានអា3មុខមានអា3ជាន់ឆាសក់បកាបំពងម្សៅបកាត្រជាក់បកានេះខ្ញុំស្រោឲ្យឆ្អិនហើយខ្ញុំដាក់ទូទឹកកកឲ្យត្រជាក់ជ្រលក់ជាមួយទឹកបាញ់ប៉ោះបងប្អូនអញ្ចឹងថ្ងៃនេះមាន3មុខខ្ទឹមសបងប្អូនខាងនេះខ្ញុំដាំទឹកដើម្បីសក់បកាដាំទឹកចូលបកាខ្ទឹមសយើងឈ្ងុយហើយខ្ញុំចាក់សាច់ចូលសាច់មាន3ជាន់ផងមានសាច់សតផងត្រីជាងធ្វើអត់ទាន់ហើយបងប្អូនឯង3ថ្ងៃប្រហែលជា2ថ្ងៃ3ថ្ងៃទេបានហើយគាត់នៅលៀបម្ទាំងលៀបអីទៅនោះវាខ្លាច់ពេកហ៎មកញឹកដាក់ស្ករមីជេងម្រេចហើយយើងឆាឲ្យស្វាច់ឆ្អិនសិនបានយើងដាក់ទៅសក់ចូលខានញ៉ាំឆាទៅសក់យូរហ៎បងប្អូនអានឹងតែសាមានជាងបានខ្ញុំដាក់សាច់ច្រើនណាបងប្អូនធម្មតាទេខ្ញុំញ៉ាំតិចទេសាច់អត់ញ៉ាំច្រើនហ្មងជួនកាលសាក់ឆាច្រើនតែសាច់ដល់ពេលញ៉ាំញ៉ាំតែបន្លែក៏មានដែរឥឡូវខ្ញុំលាម្សៅកំពងណាបងប្អូនណាអឺហាន់នីខ្ញុំក៏ចូលចិត្តកូនក៏ចូលចិត្តតែខ្ញុំអត់ចូលចិត្តអញ្ចឹងខ្ញុំដាក់ទឹកចូលបងប្អូនណាខ្ញុំដាក់ទឹកចូលហើយខ្ញុំក៏លុកវាបងប្អូនយើងក៏លុបប៉ុណ្្នឹងបានសាច់ឆ្អិនហើយខ្ញុំចាក់ទឹកសក់ចូលហើយជាឆាពីរដងហើយបងប្អូនមកប្រទេសតូចពេកពេញពេកបងខ្ញុំឆាឲ្យជាងផងហូបខ្លួនឯងផងហើយយកទៅទៀតចាកាខ្លះព្រោះអា3នាក់ហ្នឹងផ្សំវិញវាចាំបាយវាអត់ញ៉ាំបាយទេហើយវាចាំខ្ញុំពេលទៅដល់ហ្នឹងអត់មានម្ហូបក៏កោះត្រីខកំប៉ុងញ៉ាំទៅឥឡូវឆានឹងយកទៅខ្លះគីឡូវាអត់បានញ៉ាំអីវាញ៉ាំបានឥឡូវបកាឆ្អិនហើយបងប្អូនបិទហ្គាសហើយដួសដាក់ចានដើម្បីយើងបកយើងដាក់ត្រាំទឹកកកត្រាំដាក់ទូទឹកកកកន្លែងកកឲ្យត្រជាក់ខ្លាំងមែនទែនណាបងប្អូនដល់ថាបកាត្រជាក់យើឥឡូវទុកឲ្យត្រជាក់សិនយើងឲ្យឆ្អិនអានេះសិនបាត់យើងឆាទៅសក់បន្ថែមទៀតព្រោះដាក់អត់អស់ឆ្អិននេះបងប្អូនខ្ញុំដួសដាក់អាខ្ញុំដួសចេញដើម្បីខ្ញុំតលែអត់ទៅសក់ដែលនៅសល់ហ្នឹងចូលទៅហើយហ្នឹងអូឈ្ងុយណាស់ទៅសក់អត់ឆាផ្អែមឆ្ងាញ់ណាស់បងប្អូនបងប្អូនបកាបងប្អូនណា
2កំពឹសអំបដាបដាហើយបងប្អូនហើយអំបដាបដាហើយយ៉ាងលើចាក់ចេញពេលហើយខ្ញុំនៅខ្ញុំនៅយកក្តាមមកជូតទៀតខ្លាំងចេញឆាអូល្អណាស់បងប្អូនបួចាក់មកមកហើយតាគីក៏ចាក់ប្រាប្រាដែរទៅលក់ទឹកខៃស្អាតហើយបងប្អូនប្តីខ្ញុំថ្ងៃនេះឆ្ងាញ់មាត់ហើយព្រោះនេះជាមហូបដែលគាត់ចូលចិត្តហើយខ្ញុំរដងវាខ្ទាតខ្ទួអញ្ចឹងខ្ញុំខ្ជើជាណាបងប្អូនខ្ញុំអត់ចង់ឲ្យគាត់ហូបព្រេងច្រើនណាតែគាត់ជួយចិត្តណាថ្ងៃនេះខ្ញុំជៀនមកល្មមឲ្យគាត់ឡោតមួយចា៎ហើយដល់វាបកពីហើយបងប្អូនបកពីហើយយកដាក់កន្លែងកក់ចា៎ឥឡូវឆ្អិនអស់ហើយបងប្អូនបកពីបំពងម្សៅជាលក់ជាមួយទឹកត្រីផ្អែមបកពីត្រជាក់ជាលក់ជាមួយទឹកបាញ់ប៉ោះហើយឆាត្រសក់ជាមួយទឹកស្អ៊ីវខ្ទឹមសចាំឡើងជួយបងប្អូនហូបទាំងអស់គ្នាតែតែតែនជម្រាបសួរសួស្តីពុកម៉ែបងប្អូនជម្រាបសួរបងប្អូនអ្នកណាខ្ញុំជួបទាំងអស់គ្នាថ្ងៃនេះស្វាគមន៍មកកាន់ Channel លីណាអាម៉ាណូលីលីបាទម៉ាណូលីលីបាយថ្ងៃត្រង់បងប្អូនបាយហើយចេញទៅផ្ទះចកាអូចាត់ទេគាត់ចូលចិត្តណាស់បងប្អូនទៅផ្ទៃផ្អែមមកនេះហៅម៉ាច់មកតាគៀបចាប់ឆាទៅសក់
សុភីហ៎អត់អីដៃខ្លាញ់ដៃខ្លាញ់សុភីដូចទឹកថៃដៃតកបងប្អូនអូយអត់តោះតែមកបងប្អូនខ្ញុំទៅចឹកលេខ1បងប្អូនលេខ1ខ្ញុំមកទៅផ្អែមឆ្ងាញ់ណាស់តែតកកឈ្ងុយណាស់បងប្អូនដាំទៅទេចការដាំនៅទេចការយកមកញ៉ាំឆាតសក់យូរហ៎បងប្អូនកូនស្រីញ៉ាំចូលចិត្តហ៎បងប្អូននេះបាត់ទេគាត់ឆ្ងល់ញ៉ាំបាយច្រើនណាស់ទំលាប់បងប្អូនអត់ញ៉ាំបាយញ៉ាំតែបាយតិចអត់ឆ្អែតបងប្អូនញ៉ាំបាយសតបាយតិចអត់មានកម្លាំងយើងធ្លាប់លេខ1មកចឹងបងខ្ញុំឃើញបងប្អូនដែលបរទេសគាត់ចូលចិត្តទិញអាបាគាត្រជាក់ហ្នឹងហើយទៅលក់ជាមួយទឹកប៉េងប៉ោះអញ្ចឹងណាឆ្ងាញ់របស់គេមែនអ
ាញ់ញ៉ាំឆាទៅសក់យូរបងប្អូនទៅលក់ទឹកពេញបោះថ្ងៃអត់ទៅងៀតមែននៅតែជាការបងប្អូនខ្ញុំទិញមន់មួយមកបលាក់អាំងញ៉ាំ4នាក់អាកូនត្រេនហ្នឹងឆ្ងាញ់ដល់កហើយជាមួយអាសុកណាអាសិតអារិនហូបតែមួយមុខហ្នឹងអូមិនចានហូបខ្ញុំទៅចិត្តគ្រឿងបំពងទឹកហើយផ្អែមចូលទុកមួយមិនហើយមកអាលោមចានម្ល៉េះថ្ងៃនេះយកជីដាំខ្លះបងប្អូនជីប្រហែលជា 3-4 មុខតែជីបងប្អូនបើសិនជាយើងដាំនៅក្នុងផើងល្អខ្លាំងណាស់ថ្ងៃនេះដឹកផើងទៅ2បានទេបងបើផើងមាន2ដាំខាង2ហ្នឹងអូមានណាណាវាក៏គ្រក់ពេកផើងចាំពេលណាល្មមបើមានដាំតែមកល្មមដឹកដាំធ្វើដាំអីហ្នឹងទៅវាអញ្ចឹងចាំដាក់តាមល្មមទៅព្រោះវានៅក្រោយវាមានវាកលុងកលោអីជប់លាបាយបាយជប់នេះវីដេអូក្រោយ